សួស្តីដល់គ្នាម្ដងទៀតខ្ញុំចង់ចែករំលែកចំណុចមួយហើយវាជាសំណួរដែលគ្នាយើងអាចសួរដែរដោយសារតែចំណុចសំខាន់នៃការរៀនភាសាហើយបើសិនជាយើងមានចំណុចមួយហ្នឹងយើងឧស្សាហ៍ធ្វើចំណុចមួយហ្នឹងគឺធ្វើឲ្យសមត្ថភាពនៃការនិយាយការស្ដាប់របស់យើងវាល្អប្រសើរដែរនោះគឺការអនុវត្តជាក់ស្ដែងចឹងហើយបានវីដេអូមុនពួកយើងចាំទេខ្ញុំបាននិយាយថាគ្នាយើងណាដែលគាត់កំពុងតែរៀនភាសាចិនផងគាត់ធ្វើការជាមួយជនជាតិចិនផងគាត់មានសំណាងដោយសារតែគាត់បានរៀនហើយគាត់បានយកទៅអនុវត្តផ្ទាល់ទៀតខុសអំពីគ្នាយើងមួយចំនួនដែលគាត់គ្រាន់តែរៀនដែលអត់ទាន់បានប្រើមានតែរៀនហើយប៉ុន្តែអត់ទាន់បានប្រើទេចឹងណាអញ្ចឹងគាត់នៅមានចំណុចខ្វះខាតមួយគឺត្រង់ថាគាត់គ្រាន់តែរៀនយកទៅទុកក្នុងខ្លួនប៉ុន្តែអត់ទាន់បានបញ្ចេញមកក្រៅចឹងណាអញ្ចឹងយើងជារួមបញ្ហាវាមានហើយយើងត្រូវរកដំណោះស្រាយចំពោះការដែលពួកយើងខ្វះខាតនៅដៃគូសម្រាប់ប្រស្រ័យតាក់ទងប្រើប្រាស់ភាសានេះយើងមានដំណោះស្រាយបន្តិចបន្តួចដែរសម្រាប់គ្នាយើងដែលអាចយកទៅអនុវត្តបានទោះបីជាវាមិនបានថាឲ្យបានល្អប្រសើរតែម្ដងក៏ដោយប៉ុន្តែយ៉ាងហោចណាស់ក៏វាជាចំណែកមួយដែរយើងវាជាចំណែកមួយដើម្បីជួយឲ្យគ្នាយើងបានអនុវត្តភាសានឹងខ្លះហើយធ្វើឲ្យចំណេះវិជ្ជាឬក៏សមត្ថភាពការនិយាយរបស់យើងការស្ដាប់របស់យើងនឹងវាអាចថាជួយបានមួយកម្រិតប៉ុន្តែវាមិនបានថាដូចដែលយើងធ្វើការក្នុងភាសានឹងផ្ទាល់តែម្ដងទេណាអញ្ចឹងចំណុចដែលល្អប្រសើរបំផុតគឺយើងធ្វើការជាមួយជនជាតិចិនអាហ្នឹងមួយប៉ុន្តែបើសិនជាយើងអត់មានឱកាសឬក៏យើងអត់ទាន់មានឱកាសឬក៏អ្នកខ្លះក៏ធ្វើអញ្ចឹងបើយើងអ្នកខ្លះគាត់ធ្វើការកន្លែងចាស់របស់គាត់អត់មានតាក់តងជាមួយភាសាអញ្ចឹងគាត់ចង់បណ្ដោះភាសារបស់គាត់ស្វែងរកឱកាសការងារដែលមានពាក់ព័ន្ធខ្លះអញ្ចឹងណាប៉ុន្តែកន្លែងហ្នឹងគឺវាគេហៅថាបថយប្រឋានដែរបថយប្រឋានត្រង់ថាទីមួយសមត្ថភាពរបស់យើងវាអត់ទាន់មានដល់កម្រិតអញ្ចឹងពេលខ្លះយើងផ្លាស់ប្ដូរការងារទៅវាអាចគេហៅថាកម្រិតកម្រៃដែលយើងទទួលបានវាអាចខុសអំពីការងារចាស់របស់យើងអញ្ចឹងណាអញ្ចឹងអាហ្នឹងយើងត្រូវលៃលកតាមការគូណាមិនមែនស្ដាប់ខ្ញុំហើយស្រាប់តែនាំគ្នាឈប់ធ្វើការកន្លែងចាស់ទៅធ្វើការកន្លែងថ្មីអីអីអាហ្នឹងយើងមើលតាមជាក់ស្ដែងតើគូឬមិនគូណាយើងគិតទៅប៉ុន្តែគាត់ខ្ញុំមានកូនសិស្សខ្លះគាត់ធ្វើបែបណាដែរជាពិសេសខ្ញុំធ្លាប់បរៀនសិស្សចុងសប្ដាហ៍គាត់ថាគាត់ផ្លាស់ប្ដូរការងារដោយសារតែគាត់ឃើញថាកន្លែងចាស់របស់គាត់អត់មានឱកាសរីកចម្រើនអញ្ចឹងគាត់អត់មានឱកាសរីកចម្រើនអញ្ចឹងក៏គាត់បដូរការងារថ្មីបដូរការងារថ្មីហើយការងារថ្មីរបស់គាត់ហ្នឹងគឺមានការប្រើប្រាស់ភាសាក្នុងហ្នឹងដែរអញ្ចឹងទី1សមត្ថភាពរបស់គាត់មានខ្លះហើយបទពិសោធន៍របស់គាត់មានខ្លះហើយគាត់បដូរទៅកន្លែងថ្មីកន្លែងថ្មីផ្ដល់នៅឱកាសក្នុងការប្រើប្រាស់ភាសាឱកាសក្នុងការអនុវត្តរត់តែច្រើនអញ្ចឹងគាត់រីករាយនឹងការផ្លាស់ប្ដូរបែបហ្នឹងបើទោះបីជាកម្រៃដែលគាត់ទទួលបានហ្នឹងវាក្នុងល្បាក់ដូចគ្នាក៏ដោយការងារថ្មីប៉ុន្តែប្រាក់ខែតដាលក៏ដោយប៉ុន្តែគាត់យល់ថាវាជាការផ្លាស់ប្ដូរមួយដ៏រីកចម្រើនការផ្លាស់ប្ដូរមួយដ៏គេហៅថាវិជ្ជមានវាមិនវិជ្ជមានទេណាអញ្ចឹងចំណុចដែលខ្ញុំនិយាយមុនហ្នឹងគឺយើងផ្ដោតទៅលើការធ្វើការផ្ទាល់ជាមួយនឹងជនជាតិចិនយើងមានឱកាសក្នុងការប្រើប្រាស់បានច្រើនប៉ុន្តែបើសិនជាអត់មានឱកាសក្នុងការធ្វើការជាមួយជនជាតិចិនទេចំណុចមួយទៀតដែលពួកយើងអាចធ្វើបានគឺមិត្តភ័ក្ដិយើងកំចោលមិត្តភ័ក្ដិពីមិត្តភ័ក្ដិនៅក្បែរយើងជាងគេសំបីតើសោះថ្នាក់ចុងសប្តាហ៍របស់ខ្ញុំក៏ខ្ញុំអាសាឃើញពេលដែលគាត់នៅក្នុងថ្នាក់ក៏ដោយពេលដែលគាត់ចេញក្រៅថ្នាក់ក៏ដោយគឺគាត់និយាយគ្នាជាភាសាចិនខ្លះបើទោះបីជាវាមិនបានវែងឆ្ងាយប៉ុន្តែវាជាចំណុចចាប់ផ្ដើមមួយដ៏ល្អប្រសើរនេះហើយនេះទៅកងជួជួយជិនជាមួយយ៉ាងវ៉ាធីងស៊ូនីចៃហ្វានកងជួហ្វានដោស៊ីនកងជួជាមួយយ៉ាងយកសមយ៉ាងតែ情况好不好那边你的老板好不好他是好人还是坏人他是就是心好的人还是怎么样的人可不可以跟我们说一说你在新工作的地方ចឹងគាត់ទៅចែកគ្នាលេងចឹងទៅយើងគិតទៅថាអូវាជាផ្នែកមួយនៃការអនុវត្តភាសាហើយណាវាជាផ្នែកមួយនៃការអនុវត្តភាសាអញ្ចឹងមិត្តភក្តិរបស់យើងគឺជាផ្នែកមួយនៃនឹងខ្លាចទៅជាដៃគូប្រើប្រាស់ភាសាបើសិនជាពួកយើងមានន័យថាចេះរៀបចំណាតើតើយើងជជែកគ្នាមុនឬក៏យើងមិនចាំបាច់ជជែកគ្នាមុនអាស្រ័យលើយើងជជែកគ្នាមុនមានន័យថាម៉េចមានន័យថាយើងដល់ប្រាប់គេបន្តថាឥឡូវ
dương hiện phía xa lỡ nhóm phía xa bao nhóm đi hiện nước soi càng dễ hay phía xa bao khi dương đối hiện cài chiên nhóm chân ở chân tha dương ai dễ khi chỉ phía xa chân bà sân nhóm khói chui cài nhóm phong rồi có bị nào để nhóm mình chết nhóm dễ khi ai chui bà nhóm phong ấy chẳng hạn dương chỉ chơi khi môn cả bán rồi có dương mình chăm ba trò chơi cả bàn mình chăm ba trò chơi cứ dương chỉ nẹp đà muốn cứ dương chỉ nẹp chập đà muốn cứ dương xua kê chỉ về xa chân môn đấy trong chưa chạy tha bà sinh chỉ kê chỉ nẹp chạy về xa chân đai hay kê có cho ngạn quá đấy kê cho ba chỉ lại tọt cho mỗi dương nâng chia về xa chân đai chẳng hạn chân cả lại nó cứ chia cho nó sầm khăn mười đài chân pi trong đó chơi nó tìm mối cứ thua cá nó phải bọt nâng tầm đó bà sinh chỉ miền nào cả và tại bà sinh chỉ ăn miền nào cả thế của dương ái rộng mật phe nó cả trò chơi cho mỗi mật phe តែបើសិនជាអត់ទៀតណាចំណុចហ្នឹងអត់ទៀតបើយើងថាខ្ញុំមិត្តភក្តិក៏គ្មានស្និទ្ធស្នាលពេលខ្លះនិយាយជាមួយគេទៅក៏មិនសូវហ៊ានពេលខ្លះគេក៏មិនសូវហ៊ាននិយាយជាមួយខ្ញុំអញ្ចឹងប្រហែលអញ្ចឹងជម្រើសចុងក្រោយគឺយកខ្លួនឯងជាដៃគូណាយកខ្លួនឯងជាដៃគូក្នុងការប្រើប្រាស់ភាសាហ្នឹងអញ្ចឹងខ្ញុំពីដើមមកគឺខ្ញុំអនុវត្តកម្រិតទី3ហ្នឹងឯងចំណុចទី3ហ្នឹងឯងគឺខ្ញុំនិយាយម្នាក់ឯងខ្ញុំចង់រៀននិយាយខ្ញុំនិយាយម្នាក់ឯងខ្ញុំនិយាយម្នាក់ឯងគឺឆ្លើយឆ្លងខ្លួនឯងសួរខ្លួនឯងឆ្លើយខ្លួនឯងពេលខ្លះនិយាយរៀបរាប់ព្រឹត្តិការខ្ញុំអាសានិយាយប្រាប់គ្នាយើងថាខ្ញុំអាសារៀបរាប់ព្រឹត្តិការខ្លួនឯងឧទាហរណ៍ថាថ្ងៃនេះខ្ញុំទៅរៀនខ្ញុំជួបអីគេខ្លះលោកគ្រូសួរអីគេខ្លះអ្នកគ្រូសួរអីគេខ្លះមិត្តភក្តិខ្ញុំយ៉ាងម៉េចគាត់និយាយរឿងអីខ្ញុំយកមកវិញខ្ញុំអង្គុយគិតថាខ្ញុំនិយាយរឿងហ្នឹងម្នាក់ឯងរៀបរាប់អញ្ចឹងពាក្យណាដែលខ្ញុំអត់ចេះខ្ញុំកត់ទុកខ្ញុំចំណាំទុកថាអូពាក្យនេះខ្ញុំអត់ចេះទេអញ្ចឹងទៅវិញទៅណេទៅសួរគ្រូថាតើពាក្យហ្នឹងយើងគួរតែឆ្លៃធ្វើយ៉ាងណាឃ្លាហ្នឹងយើងគួរតែរៀបចំយ៉ាងណាអញ្ចឹងណាអញ្ចឹងវាជាផ្នែកមួយដែរពួកយើងវាជាផ្នែកមួយសម្រាប់ឲ្យពួកយើងហ្នឹងអាចនៅតែប្រើប្រាស់ភាសារបស់យើងហើយការរៀនរបស់យើងនៅតែរៀនធម្មតាឃ្លាខ្លងដែលពួកយើងត្រូវរៀនគឺនៅតែរៀនធម្មតាពាក្យពេចន៍ដែលយើងត្រូវចេះយើងនៅតែរៀនបន្តអនុវត្តបន្តមើលបន្តឲ្យធម្មតាប៉ុន្តែនៅពេលដែលយើងចង់រៀននិយាយគឺយើងអាចនិយាយខ្លួនឯងបានហើយក្នុងទ្រឹស្ដីគេនិយាយដល់ប៉ុណ្ណេះគេថាឲ្យយើងដាក់កញ្ចក់ឲ្យមើលហើយនិយាយជាមួយកញ្ចក់ហ្នឹងទៀតប៉ុន្តែខ្ញុំគិតថាដូចជាមិនចាំបាច់ទេតែបើសិនតែពួកយើងចង់ធ្វើបែបហ្នឹងក៏ធ្វើទៅណាគេដាក់កញ្ចក់ទៅគេនិយាយជាមួយកញ្ចក់ហ្នឹងតែគាត់ថាខ្ញុំអត់ទេខ្ញុំគាត់ថាគិតខ្លួនឯងខ្ញុំគិតខ្ញុំនិយាយហើយខ្ញុំអាសាមើលអាសាទន្ទិញមេរៀនពេលខ្លះពេលដែលខ្ញុំទន្ទិញគឺខ្ញុំទន្ទិញគ្រប់កលៈទេសៈពេលខ្លះខ្ញុំទៅស្រែក៏ខ្ញុំអាចទិញមេរៀនអីអញ្ចឹងណាពេលខ្លះខ្ញុំក៏ដាក់បាតដៃពាក្យពេចន៍ឃ្លាឃ្លោងពាក្យថ្មីថ្មីដែលខ្ញុំទៅរៀនខ្ញុំក៏ដាក់បាតដៃអញ្ចឹងទៅខ្ញុំមើលទៅតាមហ្នឹងពេលដែលលុបអស់អញ្ចឹងទៅដល់តែយើងសេទោះបីអាលុបក៏ដោយក៏នៅតែយើងអាចចងចាំព្រោះយើងដឹងថាកន្លែងនេះយើងសេអីកន្លែងនេះយើងសេអីអញ្ចឹងណាពេលពួករបៀបនៃការរៀនសូត្រវាអាស្រ័យទៅលើបុគ្គលមួយមួយអ្នកខ្លះគាត់អនុវត្តផែនការនេះចំណុចមួយនេះគោលដៅមួយនេះបានសម្រេចអ្នកខ្លះគាត់អាចប្រើចំណុចមួយហ្នឹងបានគាត់ប្រើចំណុចផ្សេងអញ្ចឹងណាដូចគ្នាអ្វីដែលខ្ញុំនិយាយមុនហ្នឹងអញ្ចឹងយើងអាចធ្វើការបើសិនជាយើងមានឱកាសធ្វើការផ្ទាល់ជាមួយជនជាតិចិនអនុវត្តភាសាផ្ទាល់តែម្ដងល្អប៉ុន្តែបើអត់ទេយើងអាចរកមិត្តភ័ក្តិរបស់យើងណាសម្រាប់ការជជែកគ្នាជាភាសាចិនជួយការតម្រូវគ្នាទៅវិញទៅមកហើយមួយទៀតបើសិនជាអត់ទៀតអាហ្នឹងមានថាយកខ្លួនឯងជាដៃគូក្នុងការអនុវត្តភាសាហើយណាចឹងខ្ញុំមានប៉ុណ្ណឹងទេចែករំលែកទៅកាន់គ្នាយើងបើសិនជាពួកយើងយល់ថាមានវិធីសាស្ត្រផ្សេងឬក៏ពួកយើងធ្លាប់អនុវត្តវិធីសាស្ត្រផ្សេងអាហ្នឹងអាចចែករំលែកនេះយើងបានតាមរយៈ comment ខាងក្រោមហើយ comment របស់ពួកយើងនឹងត្រូវបានខ្ញុំយកមកជជែកគ្នាបើសិនជាយល់ថាចាំបាច់ណាឬក៏មានសំណួរអីក៏យើងអាច comment នៅខាងក្រោមវីដេអូបានអញ្ចឹងឲ្យខ្ញុំបញ្ចប់វីដេអូនឹងប៉ុណ្ណឹងយើងចាំជួបជជែកគ្នានៅវីដេអូក្រោយអរគុណ